តាមទាំងពេលនេះនាងមានចំនួនកាន់ក្នុងដៃដែលជោគជ័យមិនធម្មតាផងដែរជាក់ស្ដែងផងដែរនោះមហាជនតែងតែឃើញតារាស្រីរូបនេះផុសបង្ហាញរូបភាពថ្មីៗស្អាតស្អាតនិងប្លែកជាច្រើនថែមទាំងទទួលបានការកោតសរសើរខ្លាំងពីមហាជនផងដែរបន្ថែមបាពីលើនេះស្រាប់តែឃើញតារាស្រីខាងលើបានទម្លាយរូបភាពជាច្រើនសន្លឹកក្នុងស្ទីលតុបតែងខ្លួនយ៉ាងប្លែកខ្លាំងដោយតុក្កតាតែម្ដងជាមួយនឹងការផាត់មុខនិងស្ទាយសក់យ៉ាងប្លែកដោយតួអង្គក្នុងរ